ខ្ញុំបាទលោកគ្រូមហាជុំសូមអ្នកបាសការក្រោតថ្វាយបង្គំដល់ព្រះធរណុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសេចក្តីគោរពរាប់អានចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតលោកអ្នកកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំជូតរាសីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតគឺរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ក្រហមដូច្នេះលោកអ្នកដែលកើតនៅឆ្នាំជូតសូមខមមិននៅលេខសំណាងគឺលេខ859ហើយពណ៌សំណាងគឺពណ៌ក្រហមណាបងប្អូនណាបាទអញ្ចឹងលោកអ្នកណាដែលកើតនៅឆ្នាំជូតសូមខមមិនលេខ859ហើយ share នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ859ពណ៌សំណាងគឺពណ៌ក្រហមណាបាទបងប្អូនកូនក្មួយទាំងអស់ជាទីស្រឡាញ់រីសីសម្រាប់ថ្ងៃស្អែករបស់អស់លោកអ្នកដែលកើតនៅឆ្នាំជូតគឺល្អឡើងខ្ពស់ត្រដែតដូច្នេះរាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីនោះគឺគេហៅថាមានភាពល្អប្រសើរមានភាពរីកចម្រើនលោកអ្នកលក់ដូរដាច់លោកអ្នកប្រកបនៅកិច្ចការងារអ្វីក៏បានល្អប្រសើរបើសិនជាអ្នកលក់ដូរដាច់បើសិនបើជាអ្នករកស៊ីនៅមុខការមុខចំនួនផ្សេងក៏កាន់តែរីកចម្រើនទៅតាមអ្វីដែលជាសធាដែលអ្វីដែលជាកិច្ចការងាររកស៊ីរបស់លោកអ្នកហើយលោកអ្នកអញ្ជើញទៅទីចិត្តទីឆ្ងាយឬមួយក៏ទៅបំពេញភារកិច្ចធ្វើដំណើរលើដងផ្លូវអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺមានភាពល្អប្រសើរដោយមិនមានបញ្ហាអីរាំងស្ទះដោយមិនមានបញ្ហាណាមួយដែលធ្វើឲ្យបងប្អូនកូនក្មួយជួបនៅរឿងដែលមិនមានសុវត្ថិភាពសម្រាប់លោកអ្នកទេដូច្នេះការធ្វើដំណើរនៅលើដងផ្លូវគឺសុវត្ថិភាពទាំងទីចិត្តទីឆ្ងាយប៉ុន្តែបើសិនបរិស័យថាយើងនឹងមិនសូវមានសុវត្ថិភាពឬមួយក៏ល្អហើយយើងក៏ត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ផងដែរបើសិនជាមិនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទេនោះលោកអ្នកដែលកើតនៅឆ្នាំជូតនោះឬមួយក៏លោកអ្នកដែលកើតនៅឆ្នាំណាក៏ដោយចំពោះការធ្វើដំណើរនៅលើដងផ្លូវសូមលោកអ្នកប្រយ័ត្នប្រយែងអត់អាចបើកឡានបណ្ដើរនិយាយទូរស័ព្ទបណ្ដើរអីទេគឺទី1យើងគ្រោះថ្នាក់ទី2ប៉លីសចាប់កាលណាប៉លីសចាប់អស់លុយច្រើនណាព្រោះឥឡូវគេផាកច្រើនណាមកករណីរាប់ម៉ឺនណាមិនមែនតិច 4-5,000 ដោយការពីរជំនាន់មុនទេបាទអញ្ចឹងការធ្វើដំណើរនៅទីចិត្តទីឆ្ងាយជួបសុវត្ថិភាពប៉ុន្តែទោះបីជាយ៉ាងណាក៏ត្រូវតែប្រុងប្រយ័ត្នដែរហើយចំពោះការធ្វើដំណើរអត់មានបញ្ហាអីទេសុខភាពគឺយើងមានភាពល្អប្រសើរគឺអត់ឈឺអត់គ្រុនអត់មានបញ្ហាអីទេនៅថ្ងៃស្អែកនេះគឺសុខភាពយើងល្អធ្វើអ្វីក៏បានជោគជ័យសុខភាពក៏ល្អហើយបើនិយាយអំពីសេចក្តីស្នេហាវិញគឺសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺមានភាពផ្អែមល្ហែមបានន័យថាស្រឡាញ់គ្នាល្អុកល្អឿនជាមួយគ្នាផ្អែមល្ហែមជាមួយគ្នាมันមានការបន្ទោសមានការឆ្លោះបកែកគ្នាឬមួយក៏បញ្ហាណាមួយដែលធ្វើឲ្យយើងមានភាពរាំងស្ទះនោះឡើយអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំជូតដែលមានលេខសំណាង859ហើយពណ៌សំណាងពណ៌ក្រហមនោះគឺពិតជាល្អសម្រាប់លោកអ្នកលោកអ្នកដែលកើតឆ្នាំជូតសូមកុំភ្លេច comment លេខសំណាងលេខ859ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ859នោះសេចក្តីបំណងពងប្រាថ្នារបស់អស់លោកអ្នកនឹងទទួលបានដូចនៅអ្វីដែលលោកអ្នកពងហើយប្រាថ្នាកិច្ចការអីគឺសូមឲ្យបានសម្រេចដូចក្តីបំណងពងប្រាថ្នាខ្ញុំបាទសូមអនុញ្ញាតទូទាយជាបន្តទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវវិញម្ដងបាទលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែរហើយលោកអ្នកមានលេខសំណាងគឺលេខ126ពណ៌សំណាងគឺពណ៌ផ្កាឈូក
ដូច្នេះសូមលោកអ្នកដែលកើតនៅឆ្នាំឆ្លូវ comment លេខ126 share video លោកគ្រូ3ដងដាក់លេខ126នៅថ្ងៃស្អែកនេះលោកអ្នកចង់ឲ្យមានហុងស៊ុយមានរាសីឡើងមានងៅហេងសូមលោកអ្នក comment នៅលេខ126ហើយលោកអ្នកពាក់អាវពណ៌ផ្កាឈូកពណ៌ផ្កាឈូកគឺជាពណ៌ដ៏មានលៀបមានជ័យសម្រាប់លោកអ្នកអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីឡើងខ្ពស់ត្បែតគឺធ្វើអ្វីក៏ចម្រើនជោគជ័យធ្វើអ្វីក៏មានភាពរីករាយផងដែរថ្ងៃស្អែកគឺជាថ្ងៃដែលល្អបំផុតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវដូច្នេះកិច្ចការងារលក់ដូររកស៊ីដូច្នេះកិច្ចការងារអ្វីគ្រប់យ៉ាងដែលជាការប្រកបរបររកស៊ីប្រចាំថ្ងៃរបស់លោកអ្នកគឺល្អប្រសើរប្រព្រឹត្តទៅដោយរលូនមិនមានបញ្ហាណាមួយរាំងស្ទះហើយក៏មិនមានបញ្ហាណាមួយដែលធ្វើឲ្យលោកអ្នកមានការភ័យព្រួយឬមួយក៏មានការខាតបង់ដែរដូច្នេះចំពោះការលក់ដូររកស៊ីដូច្នេះចំពោះការប្រកបកិច្ចការងារផ្សេងផ្សេងរបស់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនេះគឺរលូនហើយក៏ល្អអត់មានរាំងស្ទះអត់មានបញ្ហាណាមួយដែលធ្វើឲ្យយើងខាតបង់នោះទេបងប្អូនដែលកើតឆ្នាំឆ្លូវគឺយើងដំណើរការលក់ដូររកស៊ីឬមួយក៏ប្រកបរបរអាជីវកម្មផ្សេងផ្សេងគឺរលូនអត់មានបញ្ហាអីដែលរាំងស្ទះអត់មានបញ្ហាអីដែលធ្វើឲ្យយើងខាតបង់លក់មិនដាច់ឬមួយក៏បញ្ហាអីទេចំពោះការធ្វើដំណើរនៅលើដងផ្លូវមិនថានៅទីជិតទីឆ្ងាយគឺមានសុវត្ថិភាពណាស់បងប្អូនអាចអញ្ជើញធ្វើដំណើរទៅកន្លែងណាក៏បានដែរគឺសុវត្ថិភាពអត់មានអីដែលជាការរាំងស្ទះអត់មានអីដែលជាការមិនល្អសម្រាប់លោកអ្នកទេសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហើយចំពោះបញ្ហាសុខភាពវិញបើនិយាយអំពីសុខភាពលោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះគឺយើងមានសុខភាពល្អគឺមិនឈឺមិនគ្រុនមិនមានបញ្ហាអីទេហើយបើនិយាយអំពីរឿងរ៉ាវស្នេហាវិញរវាងប្តីប្រពន្ធរវាងគូស្នេហ៍មិនថាប្តីប្រពន្ធគូស្នេហ៍បុរសនារីអីទេគឺយើងនឹងជម្រាបថាគឺមានភាពផ្អែមល្ហែមមានភាពល្អកល្អើនជាមួយគ្នាចឹងគូស្នេហ៍គឺផ្អែមល្ហែមល្អកល្អើនអត់មានអីដែលជាការចំលោះឆ្លោះប្រកែកគ្នាឆ្លោះទាស់តែងជាមួយគ្នាទេគឺរាសីរបស់យើងគឺល្អទាំងកិច្ចការងារទាំងសុខភាពទាំងសវត្ថិភាពនៅក្នុងការធ្វើដំណើរទាំងការរកស៊ីហើយទាំងសេចក្តីស្នេហាគឺល្អប្រសើរដូច្នេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូមលោកអ្នក comment លេខសំណាងគឺលេខ126ហើយពណ៌សំណាងពណ៌ផ្កាឈូកណាលោកអ្នកនឹងមានលាភមានជ័យហើយលោកអ្នកក៏សុខសប្បាយហើយលោកអ្នកក៏ហេងហេងផងដែរខ្ញុំបាទសូមអនុញ្ញាតទស្សន៍ទាយជាបន្តសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលវិញម្ដងបាទថ្ងៃស្អែកនេះគឺរាសីរបស់លោកអ្នកមិត្តជុំលោកអ្នកដែលកើតឆ្នាំខាលរាសីមិត្តជុំពណ៌សំណាងគឺពណ៌សលេខសំណាងគឺលេខ593ដូច្នេះសូមបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំខាលសូមលោកអ្នក comment លេខ593ហើយពណ៌សំណាងរបស់អស់លោកអ្នកគឺពណ៌សបាទអញ្ចឹងកុំភ្លេចណាលោកអ្នកណាដែលកើតនៅឆ្នាំខាលសូម comment នៅលេខ593ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ593ដែលជាលេខនាំលាភលេខនាំសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំខាលឆ្នាំខាលនៅថ្ងៃស្អែកបើនិយាយអំពីកិច្ចការងារលក់ដូររកស៊ីគឺអត់មានអ្វីដែលជាបញ្ហាចោលទេបានន័យថាយើងលក់ដូរដាច់យើងប្រកបកិច្ចការងារទៅបានដោយល្អបានដោយរលូនកិច្ចការងារលក់ដូរគឺរលូន
សវត្ថភាពនៅក្នុងការធ្វើដំណើរលោកអ្នកអត់មានគ្រោះថ្នាក់ឬមួយក៏ជួបបញ្ហារាំងស្ទះតាមព្រៃតាមផ្លូវតាមដំណើរភ្លើងផ្លូវទឹកផ្លូវគោកផ្លូវអាកាសអីទេប៉ុន្តែអ្វីដែលលោកអ្នកកើតឆ្នាំខាលត្រូវព្រួយបារម្ភសម្រាប់ថ្ងៃស្អែកនោះគឺអ្វីទៅគឺការបាត់របស់អញ្ចឹងថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំខាលតាមជើងលេខគេបានប្រាប់យ៉ាងច្បាស់ថាប្រយ័ត្នបាត់របស់ណាប្រយ័ត្នបាត់របស់អញ្ចឹងសូមឲ្យលោកអ្នកទាំងអស់ដែលកើតនៅឆ្នាំខាលប្រយ័ត្នបាត់របស់របស់ដែលមានហានិភ័យដែលត្រូវតែប្រយ័ត្នកុំឲ្យបាត់នោះគឺយើងមានសម្ភារៈជាប់ខ្លួនមានលុយកាក់មានប្រាក់ទូរស័ព្ទដៃឬមួយក៏មធ្យោបាយធ្វើដំណើរមានឡានមានម៉ូតូមានស៊ីក្រូមានកប៉ាល់ហោះអីជាដើមគឺប្រយ័ត្នបាត់ឬមួយប្រយ័ត្នខាតបង់នៅថ្ងៃស្អែកនេះណាបាទលោកអ្នកដែលកើតឆ្នាំខាលគឺប្រយ័ត្នប្រយែងមែនទែនណាបាទអ្វីដែលយើងប្រើប្រាស់នឹងគឺកុំប្រហែសឲ្យសោះប្រសិនបើលោកអ្នកប្រហែសគឺនឹងបាត់ហើយអញ្ចឹងលោកអ្នកដូចខ្ញុំបានជំរាបជូនអញ្ចឹងឆ្នាំខាលគឺប្រយ័ត្នបាត់របស់នៅថ្ងៃស្អែកនេះហើយអ្វីដែលខ្ញុំបានទូទាយជំរាបជូនដល់លោកអ្នកថាលោកអ្នកប្រយ័ត្នបាត់របស់អីហ្នឹងមិនមែនខ្ញុំលោកគ្រូមហាជុំហ្នឹងមកដាក់បណ្ដាសាឬមួយក៏មកទាយដំណើរថាបងប្អូនបាត់របស់ឬមួយក៏ដាក់ទំនាយអីទេប៉ុន្តែតាមជើងលេខគេប្រាប់ថាសូមឲ្យយើងហ្នឹងគឺប្រយ័ត្នបាត់របស់អញ្ចឹងយើងត្រូវតែធ្វើយ៉ាងម៉េចមានការប្រុងប្រយ័ត្នខ្ពស់ហើយក៏កុំចេះតែធ្វេសប្រហែសពីព្រោះថារបស់ទាំងអស់នេះគឺសត្វតែបានមកដោយកម្លាំងញើសឈាមរបស់យើងអញ្ចឹងយើងត្រូវមានការប្រយ័ត្នប្រយែងណាបាទអញ្ចឹងលេខសំណាងគឺលេខ593បងប្អូនកូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលគឺប្រយ័ត្នប្រយែងរឿងរបស់របររបស់ទ្រព្យជាប់ខ្លួនលេខសំណាង593ពណ៌សំណាងគឺពណ៌សណាបាទជូនពរឲ្យសុខចម្រើនជូនពរឲ្យរកស៊ីមានបានជូនពរឲ្យត្រជាក់ត្រជុំជូនពរឲ្យល្អឲ្យជោគជ័យបាទយើងសូមបិទបញ្ចប់លោកអ្នកដែលកើតនៅឆ្នាំខាលត្រឹមតែប៉ុណ្ណេះយើងសូមទូទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំថោះវិញម្ដងគឺរាសីរបស់លោកអ្នកក៏មធ្យមដែរលេខសំណាងគឺលេខ632ពណ៌សំណាងគឺពណ៌កាហ្វេលោកអ្នកនាងកញ្ញាបងប្អូនទាំងអស់ដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ632ហើយលោកអ្នកពាក់នៅអាវពណ៌កាហ្វេនោះលោកអ្នកនឹងទទួលបានលៀបទទួលបានជ័យទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនហេងហេងនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់អស់លោកអ្នកលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង632ពណ៌សំណាងពណ៌កាហ្វេណាខមមិនហើយសែដាក់លេខសំណាងយកលៀបយកជ័យលោកគ្រូមហាជុំសូមជម្រាបជូនថាបើតាមជោគជតារាសីលោកអ្នកដែលកើតឆ្នាំថោះនៅថ្ងៃស្អែកនេះចំនួនជួញដូរអាជីវកម្មលក់ចេញទិញចូលរបស់អស់លោកអ្នកគឺមានភាពល្អប្រសើរមិនមានអ្វីដែលគួរឲ្យកត់សម្គាល់នោះទេការធ្វើដំណើរទៅទីជិតទីឆ្ងាយក៏មានសុវត្ថិភាពចំណែកឯបញ្ហាសុខភាពក៏មិនមានការឈឺគ្រុនអ្វីនោះទេដោយឡែកអ្វីដែលលោកអ្នកត្រូវជួបប្រទះនៅថ្ងៃស្អែកត្រូវតែមានការអត់ធ្មត់ជាពិសេសនោះគឺពាក្យសម្ដីជាមួយនឹងប្តីប្រពន្ធឬមួយក៏ក្រុមគ្រួសារឬមួយក៏គូស្នេហ៍អ្នកមានប្តីប្រយ័ត្នប្តីអ្នកមានប្រពន្ធប្រយ័ត្នប្រពន្ធអ្នកមានគូស្នេហ៍ប្រយ័ត្នជាមួយគូស្នេហ៍អ្នកមានផ្ទះប្រយ័ត្នជាមួយអ្នកផ្ទះពីព្រោះថាអាចនឹងមានគេហៅថារឿងមិនល្អឆ្លោះប្រកែកគ្នាកើតឡើងជាមួយនឹងក្រុមគ្រួសារឬមួយក៏គូស្នេហ៍បើសិនបើយើងមិនមានការប្រយ័ត្នប្រយែងនោះទេយើងនឹងមានចំនួនឆ្លោះតោះតែងធ្វើឲ្យយើងបែកបាក់
បែកបាក់ស្នេហាបែកបាក់ទំនាក់ទំនងចិត្តស្និទ្ធបែកបាក់ទំនាក់ទំនងប្តីប្រពន្ធឈានទៅដល់ការលែងលះគ្នាដោយផ្ដើមចេញពីរឿងតូចតូចហើយបើយើងអត់មានប្រពន្ធអត់មានគ្រួសារអត់មានកូនចៅទេក៏អាចឈ្លោះគ្នាជាមួយនឹងក្រុមការងារប្រកបរបររកស៊ីជួញដូរជាមួយគ្នាដែរដូច្នេះសូមបងប្អូនកូនក្មួយទាំងអស់មានការប្រយ័ត្នប្រយែងជុំវិញនៅចំនួនឆ្លោះទាស់តែងគ្នាដូច្នេះដើម្បីកុំឲ្យមានចំនួនយើងត្រូវប្រកាន់ធម៌ខន្តីចេះអត់ធ្មត់ចេះអត់ជាស្រ័យចេះអត់ជាស្រ័យអត់អោនឲ្យគ្នាពាក្យណាដែលគួរនិយាយក៏និយាយពាក្យណាមិនគួរនិយាយក៏មិនបាច់និយាយដែរពីព្រោះវាអត់បានផលចំណេញដល់យើងនោះទេដូច្នេះលោកអ្នកដែលកើតឆ្នាំថោះដែលមានលេខសំណាង632ពណ៌សំណាងគឺពណ៌កាហ្វេសូមលោកអ្នកប្រយ័ត្នចំនួនពាក្យសម្ដីឬមួយក៏ចំនួនកាយវិការជាមួយនឹងគូស្នេហ៍របស់យើងប្តីប្រពន្ធឬមួយក៏បងប្អូនកូនក្មួយអញ្ចឹងប្រយ័ត្នប្រយែងឆ្លោះណាពីព្រោះរឿងតូចវាអាចទៅជារឿងធំដែលធ្វើឲ្យយើងបែកបាក់សាមគ្គីគ្នាដែលធ្វើឲ្យយើងឆ្លោះបង្កាយគ្នាដែលយើងផ្ដាច់នៅមโนសញ្ចេតនាជាមួយគ្នាសូមឲ្យបងប្អូនទាំងអស់ប្រយ័ត្នប្រយែងនៅថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះដល់ឡែកសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងបាទលោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងគឺលោកអ្នកដែលកើតនៅឆ្នាំរោងលេខសំណាងគឺលេខ376ពណ៌សំណាងគឺពណ៌បៃតងលោកអ្នកដែលកើតឆ្នាំរោងលេខសំណាងគឺលេខ376ពណ៌សំណាងគឺពណ៌បៃតងលោកអ្នកដែលកើតឆ្នាំរោងខមមិននៅលេខសំណាងគឯលេខ376ចំណែកឯពណ៌សំណាងគឺពណ៌បៃតងខមមិនលេខ376ហើយแชร์វីដេអូលោកគ្រូ3ដងលោកអ្នកនឹងទទួលបាននៅលៀបទទួលបាននៃជ័យសក្តិសុខសក្តិចម្រើនលោកអ្នកដែលកើតឆ្នាំរោងរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺរាសីមធ្យមកិច្ចការងារលក់ដូររកស៊ីឬមួយក៏ការធ្វើកិច្ចការអ្វីអ្វីផ្សេងផ្សេងនោះនៅថ្ងៃស្អែកខ្ញុំសូមជម្រាបជូនថាគឺមិនសូវជាល្អប្រសើរប៉ុន្មានទេគឺកិច្ចការងារលក់ដូររបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមានភាពគេហៅថាធ្លាក់ចុះបន្តិចបន្តួចដោយមានបញ្ហាលក់ដូរមិនសូវដាច់ទេបាទស្អែកនេះគឺគេថាលក់ដូរអត់សូវដាច់ទេអញ្ចឹងបងប្អូនដូចខ្ញុំបានជម្រាបជូនអញ្ចឹងថាការលក់ដូរការរកស៊ីការធ្វើកិច្ចជំនួញជួយផ្សេងផ្សេងវាមិនចេះតែល្អរាល់ថ្ងៃនោះទេវាមានមួយថ្ងៃឡើងមួយថ្ងៃចុះមួយថ្ងៃធ្លាក់មួយថ្ងៃឡើងអីចឹងទៅអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់កុំមានការពិភពកុំមានការថ្នាំងថ្នាក់កុំមានការមិនសុបាយមិនរីករាយអីពីព្រោះថាការលក់ដូររកស៊ីអ្វីអ្វីគឺវាតែមានលក់ដាច់លក់បដាច់ប៉ុន្តែបើនិយាយពីឆ្នាំរោងនៅថ្ងៃស្អែកនេះគឺលក់មិនដាច់ទេថ្ងៃស្អែកហ្នឹងគឺជើងលេខគេបានបញ្ជាក់ថាលក់មិនដាច់ប៉ុន្តែទោះបីជាយ៉ាងណាលោកអ្នកកុំភ្លេចខមមិននៅលេខសំណាងហើយពាក់សំលៀកបំពាក់ឲ្យត្រូវនឹងពណ៌សំណាងគឺពណ៌បៃតងសម្រាប់លោកអ្នកដែលកើតឆ្នាំរោងស្អែកនោះអ្វីអ្វីគ្រប់យ៉ាងគឺវាអាចប្រែប្រួលពីអាក្រក់មកល្អពីអាក្រក់ខ្លាំងមកអាក្រក់តិចពីអាក្រក់តិចទៅមិនអាក្រក់សោះដូច្នេះសូមបងប្អូនកូនក្មួយទាំងអស់ណាកុំភ្លេចខមមិនលេខសំណាង376ពាក្យឲ្យពណ៌បៃតងលោកអ្នកដែលកើតឆ្នាំរោងគឺសូមឲ្យលោកអ្នកមានការខិតខំប្រឹងប្រែងប្រកបរបររកស៊ីឲ្យសុបាយចិត្តឲ្យរីករាយបើទោះបីជាយ៉ាងណាខ្ញុំនិយាយហើយនិយាយទៀតគឺកិច្ចការងារលក់ដូររកស៊ីវាជារឿងធម្មតាទេការលក់វាមានដាច់មានមិនដាច់ណាការលក់វាមានដាច់និងមិនដាច់អញ្ចឹងបងប្អូនកុំភ័យបងប្អូនកុំព្រួយអីណាបាទលក់មិនដាច់ថ្ងៃហ្នឹងស្អែកឡើងយើង
យើងលក់ទៀតលក់មិនដាច់ថ្ងៃហ្នឹងស្អែកឡើងយើងលក់ទៀតណាបងប្អូនណាបាទអញ្ចឹងគឺអត់មានអីទេអញ្ចឹងបងប្អូនកុំភ័យកុំព្រួយអីប៉ុន្តែគ្រាន់តែដឹងថាឆ្នាំរោងស្អែកលក់មិនសូវដាច់ទេអញ្ចឹងយើងដឹងខ្លួនមុនណាបើលក់មិនដាច់ទេយើងក៏អត់មានបញ្ហាអីដែលប្របាក់ដែលរីករាយអីទេណាលក់មិនដាច់ទេស្អែកទុកលក់ទៀតវាគ្មានតែស្អីទេបាទអញ្ចឹងសូមអរគុណដល់បងប្អូនកូនក្មួយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងខមមិនលេខ376ពណ៌សំណាងគឺពណ៌បៃតងណាបាទអញ្ចឹងកូនសុខាលុនគាត់បានសួរខ្ញុំថាគ្រូចង់មកម៉ែមិនទៅកូនរងចាំតាមលេខរៀងណាកូនណារងចាំតាមលេខរៀងកូនពួយព្រោះលោកឪបានទូទាយជូនកូនទាំងអស់គ្នាមិនថាឆ្នាំណានិងឆ្នាំណាទេគឺទូទាយទាំងអស់ប៉ុន្តែឥឡូវនេះយើងធ្វើដំណើរពីដើមមានវគ្គមានស្នើមានបបមានបែបគឺពីឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំផុសឆ្នាំរោងឥឡូវនេះយើងធ្វើដំណើរដល់ឆ្នាំម្សាញ់ណាបងប្អូនណាបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិនលេខសំណាងមួយទៅបាទគឺលេខ598ហើយពណ៌សំណាងគឺពណ៌ទឹកប៊ិចបាទលេខសំណាងគឺលេខ598ហើយពណ៌សំណាងគឺពណ៌ទឹកប៊ិចសូមឲ្យលោកអ្នកកូនចៅប្រុសស្រីទាំងអស់ដែលទស្សនាការ live នៃវីដេអូនេះហើយលោកអ្នកកើតនៅឆ្នាំម្សាញ់លោកអ្នកកុំភ្លេចខមមិនលេខ598បាទលេខ598ពណ៌សំណាងពណ៌ខ្មៅណាមិនមែនពណ៌ទឹកប៊ិចទេសុំទោសច្រឡំណាបាទលោកអ្នកដែលកើតឆ្នាំម្សាញ់លេខសំណាង598ពណ៌សំណាងពណ៌ខ្មៅរាសីរបស់លោកអ្នកនៅថ្ងៃស្អែកគឺបើតាមការគុណគូរបស់លោកគ្រូមហាជុំគឺมันមានអ្វីដែលគួរឲ្យកត់សម្គាល់ទេពីព្រោះថាបើនិយាយពីកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃគឺអត់មានអីប្រែប្រួលទេលោកអ្នកលក់ដូរដាច់លោកអ្នករកស៊ីប្រកបទៅដោយភាពរីកចម្រើនល្អប្រសើរលក់ដូរដាច់ហើយចម្រើនជោគជ័យអត់មានរាំងស្ទះហើយក៏មិនមានការខ្វះខាតខុសដោយប្រការណាមួយដែរបានន័យថាការងារលក់ដូររកស៊ីគឺយើងលក់ដាច់លក់ចេញទិញចូលប្រកបរបរអាជីវកម្មផ្សេងៗគឺរលូនតាមបែបតាមផែនរបស់យើងចឹងទៅគឺអត់មានបញ្ហាអីទេជំវិញការលក់ដូររកស៊ីហើយបើនិយាយអំពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយរបស់អស់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងដោយលោកគ្រូបានជំរាបជូនអញ្ចឹងគឺសុវត្ថិភាពខ្ញុំមើលទៅអត់មានគ្រោះថ្នាក់ឬមួយក៏អត់មានរឿងណាដែលមិនល្អកើតឡើងសៅមងមន្ទិលដល់លោកអ្នកទេហើយបើនិយាយពីបញ្ហាគូស្នេហ៍សម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺលោកល្អឿនជាមួយគ្នាទេបាទស្រឡាញ់គ្នាហើយក៏យោគយល់គ្នាអធិស្ស្រ័យឲ្យគ្នាទៅវិញទៅមកប៉ុន្តែបើនិយាយពីបញ្ហាសុខភាពវិញសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺមិនសូវជាល្អប្រសើរប្រមាណទេលោកអ្នកដែលកើតឆ្នាំរោងតាមជើងលេខគេបានប្រាប់ថាគឺលោកអ្នកសូមឲ្យប្រយ័ត្នប្រយែងជុំវិញបញ្ហាសុខភាពប្រយ័ត្នប្រយែងបញ្ហាសុខភាពណាបងប្អូនណាបាទគឺមិនសូវល្អទេអញ្ចឹងវាអាចប៉ះពាល់ដល់សុខភាពពីព្រោះថាឥឡូវនេះអាកាសធាតុមានការប្រែប្រួលហើយវាក៏មានជំងឺមកប៉ះពាល់បៀតបៀននៅលើរូបរាងកាយយើងដែរអញ្ចឹងសូមឲ្យយើងមានការប្រយ័ត្នប្រយែងជុំវិញបញ្ហាសុខភាពណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងអសំទោសលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិននៅលេខសំណាងបាទគឺលេខ598ហើយពណ៌សំណាងគឺពណ៌ខ្មៅជូនពរលោកអ្នកមានលាភមានជ័យទាំងអស់គ្នាណាបាទអញ្ចឹងជោគជតារាសីខ្ញុំសូមលំអិតជូនដល់បងប្អូនកូនក្មួយថាសូមបងប្អូនកូនក្មួយទាំងអស់ដែលតាមដានទស្សនាសូមកុំសួរខ្ញុំថាអូលោកគ្រូអញ្ចឹងឆ្នាំវើកឆ្នាំអីយ៉ាងម៉េចហ្នឹងមិនបាច់សួរទេ
ពីព្រោះថាខ្ញុំទួទាយនេះគឺខ្ញុំទួទាយទាំងអស់ដោយមិនបានបំសល់ទុកឆ្នាំណាមួយជាគេជាអកខ្ញុំអរទេគឺខ្ញុំទាយទាំងអស់ណាពីជូតដល់កុលពីជូតដល់កុលអញ្ចឹងវាមានតាមលេខរៀងយើងទាំងអស់យើងចេះរាប់ទេណាឆ្នាំជូតឆ្នាំឆ្លូវឆ្នាំខាលឆ្នាំខោះឆ្នាំរោងហើយទាយដល់ឆ្នាំម្សាញ់ហ្នឹងអញ្ចឹងឥឡូវនេះដល់ឆ្នាំអីទៀតគឺមមីណាម្សាញ់ហើយមមីហើយចឹងបងប្អូនដែលកើតឆ្នាំមមីសូមរងចាំទស្សនាខ្ញុំនឹងជម្រាបជូនថារាសីរបស់យើងឡើងឬមួយកញ្ចក់ប៉ុន្តែមុននឹងចូលទៅដល់ការទស្សន៍ទាយសម្រាប់ឆ្នាំម្សាញ់ខ្ញុំសូមសម្រាប់ឆ្នាំមមីគឺខ្ញុំសូមជម្រាបជូនលោកអ្នកបន្តិចគឺកៈបារមីលោកអ៊ុសួងបាទគឺកៈបារមីលោកអ៊ុសួងបាទនេះគឺជាកៈបារមីលោកអ៊ុសួងលោកអ្នកបានឃើញហើយកៈបារមីលោកអ៊ុសួងនេះគឺជាវត្ថុកម្រហើយមានរិទ្ធអំណាចដេកជះខ្លាំងពូកែអញ្ចឹងលោកអ្នកណាដែលមាននិស្ស័យជាមួយនឹងកៈបារមីលោកអ៊ុសួងទេវតាដើរដីលោកអ្នកអាចទំនាក់ទំនងជាវជាមួយលោកគ្រូមហាជុំបានលោកអ្នកអាចឆាតចូលភេកកៈនេះគឺមានរូបសំណាក់លោកតាលោកអ៊ុសួងទេវតាដើរដីហើយនឹងយន់លោកអ៊ុសួងនៅពីក្រោយហើយកៈមួយនេះគឺលោកអ្នកមាននៅក្នុងដៃគឺលោកអ្នកមានអត្ថប្រយោជន៍ច្រើនទី1ការពារអំពើផ្លូវក្នុងផ្លូវងងឹតមិនឲ្យមកបៀតបៀនយើងទី2ជួយឲ្យយើងមានសុខភាពល្អទី3ជួយឲ្យយើងរកស៊ីមានបានត្រជាក់ត្រជុំអញ្ចឹងដើម្បីឲ្យយើងមានលៀបមានជ័យមានហេងការពារនៅរឿងមិនល្អរឿងអាក្រក់ទាំងឡាយបងប្អូនអាចជៀវនៅកៈបារមីលោកអ៊ុសួងហើយនឹងរូបកៈនេះយកទៅដាក់ជាប់នៅខ្លួនយកទៅដាក់កន្លែងលក់ដូររកស៊ីយកទៅដាក់ជាប់នឹងកាបូបលុយយកទៅដាក់ជាប់នឹងកន្លែងលក់ដូររកស៊ីឬមួយក៏តាមរថយន្តនៅក្នុងការធ្វើដំណើរកាក់លោកអ៊ុសួងនេះគឺនឹងជួយការពារយើងឲ្យរួចផុតអំពីការបៀតបៀនអំពីអំពើផ្លូវក្នុងផ្លូវងងឹតហើយជួយឲ្យយើងរីកចម្រើនជឿនលឿននៅក្នុងមុខជំនួញហើយជួយឲ្យយើងសុខភាពល្អរួចផុតអំពីការប៉ុនប៉ងពីសត្រូវចិត្តសត្រូវឆ្ងាយមិនថាផ្លូវភ្លឺឬផ្លូវងងឹតទេគឺយើងអាចការពារបានយ៉ាងល្អប្រសើរឥឡូវនេះខ្ញុំសូមបន្តដល់លោកអ្នកដែលកើតនៅឆ្នាំមមីសូមបន្តដល់លោកអ្នកដែលកើតនៅឆ្នាំមមីណាបាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំមមីចង់ដឹងថារាសីរបស់អស់លោកអ្នកឡើងឬមួយកញ្ចុះសូមលោកអ្នកតាមដានទស្សនាការ live របស់លោកគ្រូហើយ share ផងណា share ផងលោកអ្នកដែលកើតនៅឆ្នាំមមីលេខសំណាងគឺលេខ271ពណ៌សំណាងគឺពណ៌ពងមន់រាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំមមីសូមបងប្អូនកូនក្មួយទាំងអស់ comment នៅលេខសំណាងគឺលេខ271ចំណែកឯពណ៌សំណាងគឺពណ៌ពងមន់លោកអ្នកដែលកើតនៅឆ្នាំមមីសូម comment លេខសំណាងគឺលេខ271ពណ៌សំណាងគឺពណ៌ពងមន់ទំនាក់ទំនងកិច្ចការងាររកស៊ីលក់ដូរប្រចាំថ្ងៃរបស់អស់លោកអ្នកនៅថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីគឺល្អប្រសើរខ្លាំងណាស់ដោយសារតែរាសីរបស់យើងនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតថ្ងៃស្អែកនេះយើងឡើងខ្ពស់ត្រដែតណារាសីណាបាទអញ្ចឹងរាល់កិច្ចការងារអ្វីអ្វីគ្រប់យ៉ាងសម្រាប់យើងគឺល្អប្រសើរมันមានបញ្ហាណាមួយដែលធ្វើឲ្យយើងរាំងស្ទះมันមានបញ្ហាណាមួយដែលធ្វើឲ្យយើងលំបាក
ឬមួយក៏វេទនាឬមួយក៏ដេកព្រួយដេកខ្វល់ថារាសីយើងចុះឬមួយរាសីយើងឡើងទេគឺថ្ងៃស្អែកនេះរាសីសម្រាប់លោកអ្នកដែលកើតឆ្នាំមមីគឺល្អអញ្ចឹងបើនិយាយអំពីការលក់ដូរគឺលក់ដូរដាច់បើនិយាយអំពីការរកស៊ីក៏រកស៊ីមានចំនួនចូលមកបានច្រើនមកពីគ្រប់ទិសគ្រប់ទីផងដែរបើនិយាយពីការធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយលោកអ្នកដែលកើតនៅឆ្នាំមមីនេះគឺមានសวัสดิភាពទាំងទៅទាំងមកអត់មានឈឺអត់មានគ្រុនអត់មានបញ្ហាណាទេហើយបើនិយាយអំពីនិយាយអំពីអ្វីទៅនិយាយអំពីសុខភាពវិញក៏ល្អប្រសើរបើនិយាយអំពីសក្តីស្នេហាក៏មានភាពល្អដែរអត់មានអីដែលជាការរាំងស្ទះអត់មានអីដែលជាបញ្ហាណាមួយដែលធ្វើឲ្យយើងពិបាកចិត្តនៅការទុកទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីដែលមានរាសីឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ពងមាន់នោះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ271ហើយ share នៅវីដេអូលោកគ្រូដាក់លេខ271ទាំងអស់គ្នានោះលោកអ្នកនឹងមានលាភមានជ័យហេងហេងនៅក្នុងជីវិតរបស់លោកអ្នកខ្ញុំបាទសូមអនុញ្ញាតបន្តទស្សន៍ទាយសម្រាប់កូនចៅដែលកើតនៅឆ្នាំមមែវិញម្ដងបាទលោកអ្នកដែលកើតនៅឆ្នាំមមែរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតផងដែររាសីរបស់អស់លោកអ្នកនៅកើតនៅឆ្នាំមមែនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរណាបាទរាសីមមែឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ494ពណ៌សំណាងគឺពណ៌ទឹកបិចរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតឆ្នាំមមែសូមខមមិនលេខសំណាងគឺលេខ494ពណ៌សំណាងគឺពណ៌ទឹកបិចរាសីឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតឆ្នាំមមែបើនិយាយអំពីកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺល្អប្រសើរខ្លាំងណាស់ស្អែកនេះលោកអ្នកកើតឆ្នាំមមែបើអ្នកលក់ដូរលក់ដាច់បើអ្នករកស៊ីមានអតិថិជនមានមួយដុំមួយរាយហូរចូលសល់លុយសល់កាក់សល់មាសសល់ប្រាក់ទុកចែកកូនទុកចែកចៅណាសบายចិត្តរីករាយធ្វើអ្វីចម្រើនអ្វីគឺបានជោគជ័យដោយបំណងប៉ងប្រាថ្នាហើយបើនិយាយអំពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយវិញសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែនោះគឺអត់មានបញ្ហាអីដែលជាការរាំងស្ទះទេគឺមានសុវត្ថិភាពហើយបើនិយាយអំពីការធ្វើដំណើរគឺសុវត្ថិភាពហើយបើនិយាយពីសុខភាពវិញក៏ល្អដែរអត់មានឈឺអត់មានគ្រុនអត់មានក្តៅខ្លួនអត់មានល្ងាអត់មានញាក់អត់មានញ័រទេហើយបើនិយាយពីសក្តីស្នេហាគឺ I love you you love me បាទ you love me me love you you love me me love you បងស្រឡាញ់អូនអូនស្រឡាញ់បងចឹងទៅណាស្រឡាញ់ដល់ចាស់កោងខ្នងបដើគ្នារហូតទៅបាទគឺល្អមែនទែនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមែបន្ទាប់ពីមមែយើងចូលដល់លោកអ្នកដែលកើតនៅឆ្នាំវកវិញម្ដងលោកអ្នកដែលកើតនៅឆ្នាំវករាសីរបស់យើងនៅថ្ងៃស្អែកនេះក៏មិនចាញ់ឆ្នាំមមែដែរគឺរាសីរបស់យើងដែលកើតនៅឆ្នាំវកគឺឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំវករាសីឡើងខ្ពស់ត្រដែតចំណែកឯលេខសំណាងលោកអ្នកដែលកើតនៅឆ្នាំវកគឺលេខ613ពណ៌សំណាងគឺពណ៌ប្រផេះលោកអ្នកដែលកើតនៅឆ្នាំវកសូមលោកអ្នកខមមិនលេខ613ហើយពណ៌សំណាងគឺពណ៌ប្រផេះណាបងប្អូនណាបាទឆ្នាំវកលេខសំណាងលេខ613ពណ៌សំណាងពណ៌ប្រផេះរាសីឡើងខ្ពស់អញ្ចឹងលោកអ្នកដែលកើតឆ្នាំវកណាកុំភ្លេចស្អែកនឹងពាក់អាវពណ៌ប្រផេះរាសីរបស់យើងនៅក្នុងថ្ងៃស្អែកល្អណាស់ហើយបើនិយាយអំពីការលក់ដូររកស៊ីការប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺល្អមានលុយហូរចូលមានលាភហូរចូលមានជ័យហូរចូល
ចម្រើនរុងរឿងសពយ៉ាងទាំងអស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំអឺវើការលក់ដូរលក់ដាច់ជាងមុនមានអតិថិជនឈរតម្រង់ជួរគ្នាចាំទិញអីវ៉ាន់យើងច្រើនជាងមុនហើយចម្រើនជោគជ័យអីក៏ល្អច្រើនជាងមុនហើយបើនិយាយពីសុខភាពគឺសុខភាពល្អអត់មានឈឺអត់មានគ្រុនអីទេបើនិយាយពីការធ្វើដំណើរទៅចោះទៅដល់ណាក៏ទៅឲ្យតែមានលុយចាក់សាំងឲ្យតែមានលុយជិះឡានតាក់ស៊ីគឺសុខភាពអត់មានការព្រួយបារម្ភទេហើយបើនិយាយអំពីទំនាក់ទំនងស្នេហាវិញគឺល្អប្រសើរជាទីបំផុតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកបាទវោករាសីមធ្យមលេខសំណាង613ពណ៌សំណាងពណ៌ប្រផេះណាសូមកុំភ្លេចខមមិនលេខសំណាងហើយនឹង share វីដេអូលោកគ្រូដាក់លេខសំណាងទាំងអស់គ្នាខ្ញុំបាទសូមបន្តដល់កូនចៅដែលកើតនៅឆ្នាំរកាវិញម្ដងគឺរាសីមធ្យមណាបងប្អូនដែលកើតនៅឆ្នាំរកាគឺរាសីមធ្យមបាទលេខសំណាងគឺលេខ468ពណ៌សំណាងគឺពណ៌ផ្ទៃមេឃលេខសំណាង468ពណ៌សំណាងគឺពណ៌ផ្ទៃមេឃណាបងប្អូនណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាអ្នកកើតឆ្នាំរកាខមមិនលេខ468ហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ468រកាលេខសំណាងគឺលេខ468ពណ៌សំណាងពណ៌ផ្ទៃមេឃណារាសីមធ្យមនៅថ្ងៃស្អែកនេះស្អែកនេះការលក់ដូររកស៊ីគឺយើងលក់ដូរដាច់ធម្មតាការធ្វើដំណើរទៅចិត្តទៅឆ្ងាយគឺយើងមានសុវត្ថិភាពសេចក្តីស្នេហាគឺមានភាពផ្អែមល្ហែមធម្មតាទេប៉ុន្តែស្អែកនេះលោកអ្នកដែលកើតឆ្នាំរកាខ្ញុំសូមជម្រាបជូនថាគឺយើងមានអារម្មណ៍ថាហត់នឿយខ្លាំងណាស់បាទយើងមានអារម្មណ៍ថាហត់នឿយខ្លាំងណាស់សម្រាប់អ្នកដែលកើតឆ្នាំរកាគឺមានអារម្មណ៍ថាហត់តែម្ដងហត់ខ្លាំងហ្នឹងមិនហត់តិចទេណាបងប្អូនណាបាទហត់នឿយគឺហត់ហើយខ្វះអ្នកយល់ចិត្តទៀតយើងធ្វើការងារហត់យើងបំពេញនៅកិច្ចការងារអ្វីហត់ហើយគឺអត់មានអ្នកមកយល់ចិត្តយើងទេមិនធ្វើការហត់ហើយមានគេមកយល់ចិត្តមិនធ្វើការហត់ហើយមានគេមកសរសើរថាអឺអាណិតណាស់អីណាស់អឺហត់ណាស់អីណាស់អត់អលីងអត់មានអ្នកអាណិតអត់មានអ្នកសរសើរហើយវាថែមទាំងធ្វើឲ្យយើងនឹងពិបាកចិត្តទៀតអញ្ចឹងហត់ហើយពិបាកចិត្តទៀតគឺខ្វះអ្នកយល់ចិត្តអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាសូមជម្រាបជូនថាការងារអ្វីគឺជាការងារយើងហើយអ្នកណាយល់ទេហើយទៅសំខាន់ឲ្យតែយើងយល់ខ្លួនឯងសំខាន់ឲ្យតែយើងយល់ខ្លួនឯងណាបាទអ្នកកើតឆ្នាំរកាអញ្ចឹងកុំពិបាកកុំភ័យកុំកើតទុកកុំព្រួយកុំអីខ្លាំងពេកណាបាទអញ្ចឹងអ្វីគឺជាគេហៅថានឹងល្អប្រសើរហើយនឹងចម្រើនរុងរឿងបានមកវិញហើយអត់មានអីទេណាជូនពរឲ្យលោកអ្នកបានសុខសប្បាយរកស៊ីមានបានហើយក៏ត្រជាក់ប្រជុំសុខដុមរមនាសម្រាប់លោកអ្នកកើតឆ្នាំរកាគាត់តែប្រាប់ថាស្អីហត់នឿយណាស់ហើយខ្វះអ្នកយល់ចិត្តហត់យ៉ាងណាក៏គេមិនយល់ចិត្តយើងដែរបាទបើគេមិនយល់ទេហើយទៅសំខាន់ឲ្យយើងយល់ខ្លួនយើងណាបាទអញ្ចឹងអរគុណណាលោកអ្នកដែលកើតឆ្នាំរកាខមមិនលេខ468ហើយពណ៌សំណាងដោយលោកអ្នកបានដឹងហើយគឺពណ៌ផ្ទៃមេឃបន្តចូលដល់លោកអ្នកដែលកើតឆ្នាំចឆ្នាំចលេខសំណាងសម្រាប់ថ្ងៃស្អែកនេះគឺលេខ144ពណ៌សំណាងគឺពណ៌ខ្លាញ់ក្តាមណាឆ្នាំចលេខសំណាងគឺលេខ144ពណ៌សំណាងគឺពណ៌ខ្លាញ់ក្តាមលោកអ្នកដែលកើតឆ្នាំចសូមលោកអ្នកខមមិននៅលេខសំណាងមួយទៅបាទគឺលេខ144ហើយពណ៌សំណាងគឺពណ៌ខ្លាញ់ក្តាមអញ្ចឹងលោកអ្នកដែលកើតឆ្នាំចរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិត្តស្យុំមិត្តស្យុំណាបាទមិត្តស្យុំអញ្ចឹងមិត្តស្យុំនឹងវាមិនដែលខ្លាំងជាងល្អទេព្រោះគេឡើងខ្ពស់តដែតគេល្អហើយយើងមិត្តស្យុំយើងក្រោមគេហើយ
ចឹងរាសីដែលកើតនៅឆ្នាំចរាសីមធ្យមការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមទិញចូលប្រចាំថ្ងៃរបស់អស់លោកអ្នកគឺល្អអត់មានបញ្ហាអីទេប៉ុន្តែលោកអ្នកស្អែកបើមិនគួរទេកុំអាលទៅណាឆ្ងាយលោកអ្នកដែលកើតនៅឆ្នាំចនឹងគឺប្រយ័ត្ននៅក្នុងការធ្វើដំណើរផ្លូវឆ្ងាយពីព្រោះថាការធ្វើដំណើរផ្លូវឆ្ងាយសម្រាប់ឆ្នាំចគឺមិនសូវជាល្អប្រសើរប៉ុន្មានទេដូច្នេះសូមបងប្អូនទាំងអស់មានការប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរទៅផ្លូវឆ្ងាយហើយបើសិនជាជៀសមិនផុតទេគួរតែចេញធ្វើដំណើរបានប៉ុន្តែកុំចេញពីពេលរាត្រីចេញពេលភ្លឺថ្ងៃរះពេញពន្លឺទៅគឺវានឹងមានភាពល្អប្រសើរមកវិញហើយអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចគឺល្អគ្រប់យ៉ាងប៉ុន្តែអ្វីដែលត្រូវព្រួយបារម្ភនោះសូមលោកអ្នកប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរបើមិនចាំបាច់ទេស្អែកនេះលោកអ្នកដេកនៅផ្ទះទៅប៉ុន្តែបើរវល់ត្រូវចេញទៅធ្វើការចេញទៅជូនកូនទៅរៀនចេញទៅអីចេញទៅចោះប៉ុន្តែគ្រាន់តែបានជម្រាបប្រាប់អស់លោកអ្នកនាងកញ្ញាថាទៅចោះប៉ុន្តែប្រយ័ត្នប្រយែងណាប្រយ័ត្នប្រយែងអញ្ចឹងអរគុណណាបងប្អូនណាជូនពរសំណាងល្អសម្រាប់លោកអ្នកដែលកើតនៅឆ្នាំចដែលមានលេខសំណាងលេខ144ណាពណ៌សំណាងគឺពណ៌អីទៅបងប្អូនគឺពណ៌ខ្លាញ់ក្តាមលោកអ្នកជួយแชร์ហើយជួយដាក់លេខសំណាងរបស់ឆ្នាំលោកអ្នកទៅគឺលោកអ្នកនឹងមានលាភមានជ័យសំណាងល្អមកវិញហើយបន្តមកទៀតខ្ញុំសូមទស្សន៍ទាយលំអិតនៅរាសីប្រចាំឆ្នាំកុលឆ្នាំកុលឆ្នាំកុលឆ្នាំកូនបើគេហើយបាទឆ្នាំពុកកុលដល់ឆ្នាំកូនបើគេហើយណាបាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំកុលសូមលោកអ្នករងចាំទស្សនាមើលថាតើរាសីរបស់អស់លោកអ្នកយ៉ាងម៉េចដែរបាទរាសីរបស់អស់លោកអ្នកយ៉ាងម៉េចដែរណាបាទឆ្នាំកុលរាសីរបស់អស់លោកអ្នកយ៉ាងម៉េចដែរឡើងឬមួយក៏ចុះចាំស្ដាប់លោកគ្រូមហាជុំទូទាយឆ្នាំកុលលេខសំណាង461ពណ៌សំណាងពណ៌លឿងរាសីមធ្យមលោកអ្នកដែលកើតឆ្នាំកុលលេខសំណាង461ពណ៌សំណាងពណ៌លឿងបាទចឹងលោកអ្នកដែលកើតឆ្នាំកុលខមមិនលេខសំណាងទៅគឺលេខ461ណាបាទពណ៌សំណាងគឺពណ៌លឿងអញ្ចឹងបងប្អូនកូនក្មួយសូមលោកអ្នកសូមលោកអ្នកខមមិនលេខ461ហើយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ461ណាបាទដើម្បីយកលៀបយកជ័យយកសេចក្តីសុខសេចក្តីចម្រើនហេងហេងអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលស្អែកនេះរាសីយើងមកជុំការធ្វើដំណើរទៅទីចិត្តទីឆ្ងាយគឺអត់មានបញ្ហាទេលោកអ្នកទៅចោះក៏ចេះស្ទឹងត្រែងអត់ដមានជ័យប៉ោយប៉ែតស្វាយរៀងស្វាយប៉ាកណាស្វាយដូនកៅតកៅស្ទឹងត្រែងកោះញែកស្អីស្អីចឹងទៅតើណាទៅទៅស្អែកនឹងអត់មានហាមអីទេប៉ុន្តែអ្វីដែលលោកអ្នកត្រូវតែប្រយ័ត្នប្រយែងជាទីបំផុតនោះគឺលោកអ្នកប្រយ័ត្នមាត់កមាត់នៅឲ្យស្ងៀមពាក្យចាស់បុរាណលោកតែងពោលថាស្ងៀមជាងស្រដីស៊ីជេកខ្ចីចេះជាងនៅមាត់ទទេស្ងៀមជាងស្រដីស៊ីជេកខ្ចីចេះជាងនៅមាត់ទទេណាបងប្អូនណាបាទអញ្ចឹងស្អែកនេះកុំមាត់វែងមាត់ឆ្ងាយប្រយ័ត្នមានរឿងដោយសារមាត់ណាស់ប្រយ័ត្នមានរឿងដោយសារមាត់ណាកុំមាត់ដោយត្រីកភ្លៀងលោកអ្នកដែលកើតឆ្នាំកុលនឹងប្រយ័ត្នមាត់ប្រយ័ត្នកោប្រយ័ត្នពាក្យសំដីពេលខ្លះរឿងដែលគេមកប្រាប់យើងយើងយកទៅនិយាយបន្តគឺគេចោទប្រកាន់ថាយើងគេអ្នកនិយាយគឺគេមិនបានដឹងគេមិនបានឮទេអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំកុលទាំងអស់គ្នាប្រយ័ត្នប្រយែងបន្តិចទៅពាក្យសំដីប្រយ័ត្នប្រយែងបន្តិចទៅការនិយាយវែងឆ្ងាយគេលោយើងនិយាយទៅយើងគិតថាមិនអីទេប៉ុន្តែគេប្រកាន់
បាទយើងនិយាយទៅគេថាអីទេប៉ុន្តែគេប្រកាន់អានឹងឯដៃយើងត្រូវប្រយ័ត្នប្រយែងពាក្យពីដើមគេថាសាញ់បានស៊ីយកឆ្អឹងឈួកឬមួយគេថាស្ងៀមជាងស្រដីស៊ីចេកខ្ចីចេះជាងនៅមាត់ទៅទេណាបាទស្ងៀមទៅមិនបាច់និយាយទេហើយបើខាននិយាយមិនបានទេទៅកាច់ចេកខ្ចីមកស៊ីទៅបាទនឹងល្អសម្រាប់លោកអ្នកកើតឆ្នាំកុលណាចឹងលេខសំណាងលេខប្រមាណមិញលោកអ្នកដែលកើតឆ្នាំកុលគឺលេខ461ហើយពណ៌សំណាងពណ៌លឿងស្អែកនឹងកុំមាត់វែងកុំមាត់ឆ្ងាយនាំអន្តរាយដល់ខ្លួនណាកូនណាកុំមាត់វែងកុំមាត់ឆ្ងាយនាំអន្តរាយដល់ខ្លួនអញ្ចឹងកុំមាត់អីហើយបើសិនជាចង់មាត់ពេកអានឹងមិនដឹងធ្វើម៉េចដែរនឹងណាវៃប៉ុន្តែកុំមាត់វៃបើលេខគេថាស្អែកនឹងប្រយ័ត្នមានរឿងដោយសារមាត់នឹងហើយបើយើងនៅតែរឿងនៅតែតឹងចង់មាត់ទៀតអានឹងតាមយថាកម្មទៅខ្ញុំលោកគ្រូមហាជុំខ្ញុំមិនដឹងទេប៉ុន្តែអ្វីដែលដឹងនឹងសូមបងប្អូនដែលកើតនៅឆ្នាំកុលកូនពៅគេនឹងខមមិនលេខ461ហើយ share វីដេអូលោកគ្រូដាក់លេខ461ទាំងអស់គ្នាទៅយើងនឹងមានលៀបមានជ័យមានចម្រុងមានចម្រើនហើយក៏ហេងហេងដែរអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាណារាសីដែលខ្ញុំទូទាយបានបញ្ចប់សពគ្រប់ទៅហើយលោកអ្នកនាងកញ្ញាខ្លះក៏មានល្អលោកអ្នកនាងកញ្ញាខ្លះក៏មិនសូវជាល្អធ្វើម៉េចទៅដោយសារតែរាសីវាមានឡើងវាមានចុះបាទវាមានឡើងវាមានចុះអញ្ចឹងមិនដឹងធ្វើម៉េចទេយើងមានតែធ្វើនៅអំពើល្អយើងមានតែសាងនៅសក្តិល្អព្រលឹមឡើងខ្ញុំបានប្រាប់ហើយខ្ញុំថាកុំកាន់ទូរស័ព្ទអីសោះវាអត់ប្រយោជន៍ព្រលឹមឡើងកុំកាន់ទូរស័ព្ទណាវាអត់ប្រយោជន៍ទេអត់មានអីចំណេញទេអាទូរស័ព្ទនឹងពីព្រោះថាតែព្រលឹមឡើងបើកឆាតដំបូងមើលចំរឿងអវិជ្ជមានគឺអវិជ្ជមានមួយថ្ងៃហ្មងគ្មានលុយចូលទេអញ្ចឹងគិតល្អសាងល្អយើងទទួលបានផលល្អប៉ុន្តែបើយើងគិតអាក្រក់សាងអាក្រក់ហើយគឺយើងទទួលបានផលអាក្រក់ហើយមិនបាច់ចាំទៅធ្វើបុណ្យទេបើជាមនុស្សអាក្រក់ធ្វើបុណ្យដើម្បីអីវាគ្មានបានលៀងបាបលៀងបុណ្យអីទេហើយការធ្វើអាក្រក់នឹងមិនបាច់ចាំទៅលួចគេទេណាការធ្វើអាក្រក់នឹងមិនបាច់ចាំទៅវាយគេជេរគេទេណាបើ Facebook មកនឹង comment ជេរគេនឹងក៏ចូលចាត់ទុកថាជារឿងអាក្រក់ដែរព្រោះយើងចង់សន្សំទោសៈណាបាទសន្សំទោសៈសន្សំការខឹងអីចឹងអត់បានទេណាបាទអញ្ចឹងសូមឲ្យលោកអ្នកប្រយ័ត្នប្រយែងតិចទៅកុំរញ៉េរញ៉ៃកុំឆ្លោះប្រកែកគ្នាកុំគេហៅថាបាបមិនបានឆ្អាបមាត់ណាអត់ដែរស្គាល់គេសោះណាឃើញគេជេរក្នុង Facebook ឯងជេរគេដែរទៅវិញជេរទៅឃើញគេជេរជេរដែរទៅបានអីមកវិញបាននរោបានអីមកវិញបាននៅរឿងមិនល្អបានអីមកវិញបាននៅបញ្ហាមិនល្អអញ្ចឹងគឺសូមឲ្យបងប្អូនទាំងអស់ប្រយ័ត្នប្រយែងសូមឲ្យបងប្អូនទាំងអស់ធ្វើអីក៏ដោយគិតមុខគិតក្រោយគិតមុខគិតក្រោយគិតមុខគិតក្រោយគិតរឿងអីគិតអារឿងដែលចង់បានលៀបប៉ុន្តែវាមិនបានលៀបវាទៅជាអត់លៀបដោយសារយើងសន្សំទោសៈដោយសារយើងសន្សំនៅសេចក្តីមិនល្អអញ្ចឹងបងប្អូនដើម្បីចង់ឲ្យបានផលល្អគឺសាងនៅសេចក្តីល្អឲ្យបានទៅគឺយើងបានជោគជ័យរីកចម្រើនមកវិញណាបងប្អូនណាបាទអញ្ចឹងសូមគោរពជូនពរជូនជ័យសិរីសួស្តីសុភមង្គលជូនដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់គ្នាណាបាទអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់សប្បាយចិត្តរីករាយជាមួយគ្នាទាំងអស់គ្នាណាសូមបានបុណ្យបានកុសលសូមអនុមោទនា